single choice set ឬក៏បណ្ដុំសំណួរពហុជ្រើសរើសគឺជាកម្រងសំណួរពហុជ្រើសរើសឬក៏គេហៅថាសំណួរគុយសេអឹមដែលក្នុងសំណួរនីមួយនីមួយគេផ្ដល់នៅជម្រើសចម្លើយច្រើនប៉ុន្តែមានចម្លើយតែមួយគត់ដែលជាចម្លើយត្រឹមត្រូវអញ្ចឹងគេត្រូវជ្រើសរើសចម្លើយត្រឹមត្រូវមួយចេញពីជម្រើសចម្លើយជាច្រើននេះគឺជាឧទាហរណ៍នៃសញ្ញាកិច្ចការធម្មតាមួយដែលមានកម្រងសំណួរជាសំណួរពហុជ្រើសរើសហើយយើងនឹងប្រើកម្រងសំណួរនេះជាឧទាហរណ៍សម្រាប់បង្កើតប្រភេទសំណួរ single choice set នៅក្នុង HYP ជំហានដំបូងយើងនឹងដំណើរការកម្មវិធី Lumi ជ្រើសរើស HYP Editor នៅទំព័រនេះយើងនឹងឃើញមានប្រភេទមាតិកាជាច្រើនអូសទៅក្រោមរួចជ្រើសរើស single choice set ដាក់ឈ្មោះកម្រងសំណួរឬក៏មាតិការបស់យើងនៅក្នុង title ជំហានបន្ទាប់យើងត្រូវបញ្ចូលសំណួរនិងចម្លើយដើម្បីធ្វើអញ្ចឹងបានយើងមាន2ជម្រើសជម្រើសទី1គឺប្រើលំនាំដើមជាប្រអប់បែបនេះត្រង់ប្រអប់ question យើងត្រូវបញ្ចូលសំណួរសម្រាប់ជម្រើសចម្លើយនីមួយៗយើងអាចបញ្ចូលនៅក្នុងប្រអប់ alternative ហើយសម្រាប់សំណួរនីមួយៗចម្លើយដែលត្រឹមត្រូវត្រូវនៅក្នុងប្រអប់ទី1យើងអាចចុចលើ add answer ដើម្បីបន្ថែមជម្រើសចម្លើយយើងអាចធ្វើអញ្ចឹងដដែលសម្រាប់សំណួរចម្លើយផ្សេងទៀតដើម្បីបន្ថែមសំណួរថ្មីចុចលើ add question អញ្ចឹងនេះគឺជាវិធីទី1សម្រាប់វិធីទី2ដែលមានលក្ខណៈងាយស្រួលជាងនេះក្នុងករណីដែលយើងបានត្រៀមសំណួរនិងចម្លើយរួចជាស្រេចហើយយើងអាចចុចលើ texture ហើយយើងនឹងឃើញប្រអប់មួយចម្លងសំណួរនិងជម្រើសចម្លើយដាក់នៅក្នុងប្រអប់នេះត្រូវទុកចន្លោះមួយរវាងសំណួរនីមួយនីមួយសម្រាប់សំណួរនីមួយនីមួយចម្លើយដែលត្រឹមត្រូវគឺជាចម្លើយទី1គឺបានន័យថាបន្ទាប់ពីសំណួរគឺចម្លើយត្រឹមត្រូវនៅពេលដែលយើងរក្សាទុកប្រភេទមាតិកានេះឬក៏កម្រងសំណួរនេះជម្រើសចម្លើយសម្រាប់សំណួរនីមួយៗនឹងត្រូវច្របល់លំដាប់ផ្សេងគ្នាដូច្នេះចាំបាច់យើងត្រូវលុបលេខឬអក្សរលំដាប់មុខជម្រើសចម្លើយនីមួយៗចេញអូវរ៉ល feedback គឺជាកន្លែងដែលយើងអាចដាក់នៅមុខវិចារតាមចន្លោះបន្ទុកផ្សេងៗឧទាហរណ៍0% ដល់ 49% យើងចង់ដាក់ថាខ្សោយសូមព្យាយាមម្ដងទៀតសម្រាប់ 50% ដល់ 100% យើងចង់ដាក់ថាល្អ Single choice set មានការកំណត់មួយចំនួនដែលយើងអាចប្រើបាននៅក្នុង behavioral settings auto continue គឺប្រើសម្រាប់ឲ្យសិស្សអាចផ្លាស់ទីទៅសំណួរបន្ទាប់ដោយស្វ័យប្រវត្តិបន្ទាប់ពីគេឆ្លើយសំណួរបច្ចុប្បន្នហើយ Time out on correct answers គឺជាពេលដែលសិស្សត្រូវរង់ចាំមុននឹងបន្តទៅសំណួរបន្ទាប់បន្ទាប់ពីគេឆ្លើយសំណួរបានត្រឹមត្រូវ Time out on wrong answers គឺជាពេលដែលសិស្សត្រូវរង់ចាំនៅពេលដែលគាត់ឆ្លើយសំណួរណាមួយមិនបានត្រឹមត្រូវមុនពេលដែលគាត់អាចបន្តទៅសំណួរបន្ទាប់ Enable sound effects គឺសម្រាប់បិទឬបើកសំឡេងនៅពេលដែល
Trong lời trở bàn trở rơ. Enable retry button cứ xong rạp hỏi sơ ai à, thơ kịch ca mà đoàn tiết bán còn ông cả này đài quạt trở lời mình bàn trầm trời mùa rồi bị rồi. Enable show solution button cứ bà xong rạp bằng hai bụt tôn mũi đài sơ ai à, chạy nhờ lời bụt tôn nóng đầm bây mơ trầm lời trầm trời. Pass percentage cứ chia phần tụ chuộc xong rạp kịch ca này. Text overrides and translations cứ xâm rạp cầm nọt phía xa khả nông prophet mê tê ca ní ủ tiêu hò chọc lờ language rùi chờ rờ Cambodian nằm bày bà đồ chì phía xa khả máy chứ nà bê đà dương bóng cao xâm lùa rùi rùa là hói dương ai chọc lờ view nằm bày mơ cầm rong xâm lùa để dương màn bóng cao chọc lờ File, Save, chờ rờ tí tăng, rúi chụt Save đồng bày rẽ xa mê tí ca tốt. Đồng bày bằng cao chia gần chọc cái cá, đồng bày ôi sợ, ai bà bán, dừng ai chụt lờ File, Export Export now đặt cho một ai cái xá rút Export